ើរុស្ស៊ីគឺជាប្រទេសមហាអំណាចមួយដែរឬទេតើអ្វីដែលធ្វើឲ្យប្រទេសមួយខ្លាំងបានយើងទាំងអស់គ្នាគឺសុទ្ធតែដឹងថារុស្ស៊ីគឺជាប្រទេសដែលខ្លាំងមួយប៉ុន្តែយើងមិនដឹងថាអនាគតប្រទេសរុស្ស៊ីនៅតែបន្តខ្លាំងបែបនឹងរហូតឬយ៉ាងណាហើយផលធំជាងគេដែលខ្ញុំធ្វើវីដេអូមួយនេះគឺដោយសារតែមានបងប្អូនខ្លះគាត់បានខមមិននៅវីដេអូមហាអំណាចិនដែលគាត់បាននិយាយថាខ្ញុំវិភាគអំពីប្រទេសរុស្ស៊ីខុសដូច្នេះខ្ញុំក៏ចង់ធ្វើវីដេអូមួយនេះដើម្បីចែកដំណេកជូនដល់បងប្អូនទាំងអស់គ្នាដើម្បីយល់ពីអ្វីដែលជាប្រទេសមហាអំណាចនៅបងប្អូនត្រូវតែយល់ពីអ្វីដែលធ្វើឲ្យប្រទេសមួយមានឥទ្ធិពលបើសិនបងប្អូនចង់យល់ពីរុស្ស៊ីឬចិននោះបងប្អូនត្រូវតែយល់ពីសហរដ្ឋអាមេរិកខ្ញុំចង់ចង្អុលបង្ហាញប្រាប់បងប្អូនថាអ្វីដែលខ្ញុំនិយាយវាមិនតាក់ទងដោយសារតែខ្ញុំរស់នៅអាមេរិកទេខ្ញុំគ្រាន់តែចង់បញ្យល់ពីទ្រឹស្ដីរបស់ខ្ញុំស្ដីពីការអភិវឌ្ឍប្រទេសជាតិសំណួរធំជាងគេដែលមនុស្សតែងតែសួរនោះគឺតើហេតុអ្វីបានជាអាមេរិកបានខ្លាយទៅជាប្រទេសខ្លាំងលឿនម្ល៉េះប្រទេសទៅតែបង្កើតបាន200ឆ្នាំជាងសោះបងប្អូនទាំងអស់គ្នាប្រហែលជាសុទ្ធតែដឹងពីចម្លើយរួចហើយហេតុផលគឺមានច្រើនណាស់ប៉ុន្តែខ្ញុំសូមលើកយកហេតុផលតែម្យ៉ាងទេមកប្រាប់បងប្អូនដែលវាគឺជាកន្លឹះមួយធំហើយសំខាន់ជាងគេពេលដែលយើងសម្លឹងមើលទៅប្រវត្តិសាស្ត្រតើប្រទេសជាច្រើនច្បាំងគ្នាដើម្បីដណ្ដើមយកអ្វីវាមិនមែនត្រឹមតែជាទឹកដីទេតែអ្វីដែលគេចង់បានសំខាន់ជាងគេនោះគឺជាប្រជាជនដែលរស់នៅក្នុងប្រទេសនោះគេចង់បានធនធានមនុស្សយកទៅអភិវឌ្ឍប្រទេសគេខ្ញុំសូមលើកឧទាហរណ៍ពីប្រទេសសៀមដែលបានមកវាយទឹកដីអង្គរពេលវាយឈ្នះសៀមក៏បានចាប់យកប្រជាជនខ្មែរទៅរាប់សែននាក់ហើយយកសិទ្ធិតែអ្នកចេះដឹងទៅអភិវឌ្ឍប្រទេសរបស់ខ្លួននេះប្រៀបដូចជាបានពលករដែលឥតគិតថ្លៃគោលនយោបាយលេខ1ដែលសហរដ្ឋអាមេរិករាល់ថ្ងៃនេះមានគឺគ្មានប្រទេសណាមានដូចទេនោះគឺជានយោបាយអន្តោប្រវេសន៍តើបងប្អូនដឹងទេថាជនអន្តោប្រវេសន៍ដែលចូលមករស់នៅសហរដ្ឋអាមេរិកមានប្រមាណអ្នកក្នុងមួយឆ្នាំគឺមានលើស1លានអ្នកក្នុងមួយឆ្នាំជនអន្តោប្រវេសន៍ខ្លះយកទ្រព្យសម្បត្តិទាំងអស់របស់ខ្លួនមកតាមខ្លះទៀតយកចំណេះដឹងមកតាមខ្លះទៀតយកក្តីសង្ឃឹមនិងក្តីស្រមៃរបស់ខ្លួនមកតាមហើយប្រកល់ឲ្យសហរដ្ឋអាមេរិកដោយស្មោះដោយអាមេរិកមិនបានចំណាយអស់លុយមួយកាក់មួយសេនឬក៏ទៅវាយប្រទេសណាដើម្បីដណ្ដើមយកធនធានមនុស្សពីប្រទេសនោះមកទេពួកគេចង់មកដោយខ្លួនឯងនេះអាមេរិកបានកំណត់ផងកុំអីមកច្រើនលើសនេះ10ដងជារៀងរាល់ឆ្នាំតើហេតុអ្វីចំណុចនេះសំខាន់ហេតុអ្វីទៅខ្ញុំលើកយកចំណុចនេះមកនិយាយការប៉ះទៅពេលដែលយើងមានជំនឿជឿជាក់ទៅលើមនុស្សជាតិដូចគ្នាមានជំនឿថាមនុស្សទាំងអស់ត្រូវបានបង្កើតមកស្មើស្មើគ្នាមានសិទ្ធិក្នុងការស្វែងរកសុភមង្គលចេះមានការអាណិតអាសូរទាំងអស់នេះសរុបចូលគ្នាវាបានធ្វើឲ្យសហរដ្ឋអាមេរិកខ្លាំងប៉ុន្តែពេលបងប្អូនមើលទៅរុស្ស៊ីនិងចិនពួកគេមិនបានជឿបែបនេះទេពួកគេមិនបានបើកប្រទេសទទួលយកជនភៀសខ្លួនឬក៏ជនអន្តោប្រវេសន៍ដោយអាមេរិកឡើយផ្ទុយទៅវិញពួកគេមិនចង់ឲ្យសាសដតីចូលលាយជាមួយសាសគេទេព្រោះតែគេជឿជាក់ថាសាសគេខ្លាំងគឺចំណុចមួយនេះហើយដែលបានធ្វើឲ្យប្រទេសទាំងនេះមិនពេញសក្តានុពលពេលយើងគិតថាយើងខ្លាំងយើងនឹងមិនបើកចិត្តទទួលយកគំនិតល្អល្អរបស់គេឡើយប្រទេសណាមួយដែលចេះបើកប្រទេសនោះនឹងទទួលបាននូវគំនិតល្អល្អពីពិភពខាងក្រៅខ្ញុំសូមលើកឧទាហរណ៍ពីប្រទេសចិនប្រទេសនេះគឺជាអ្នកដែលចេះផលិតក្របរំសេវមុនគេនិងកំភ្លើងមុនគេផងដែរប៉ុន្តែកំភ្លើងនោះគឺខ្សោយទេមិនដូចកំភ្លើងពិតប្រាកដឡើយដល់រាប់រយឆ្នាំក្រោយពួកខាងអឺរ៉ុបមករកស៊ីធ្វើពាណិជ្ជកម្មជាមួយចិនពេលនោះពួកគេបានឃើញប្រទេសចិនមានរំសេវនិងកំភ្លើងពួកគេក៏បានយកទៅប្រទេសរបស់ខ្លួនហើយក៏បានកែច្នៃយកទៅធ្វើកំភ្លើងពិតប្រាកដហើយសាហាវមិនបានយូរប៉ុន្មានឆ្នាំទ្វីបអឺរ៉ុបនេះផលិតកំភ្លើងនឹងបានទាំងអស់គ្នាក្រោយមកបារាំងនិងអង់គ្លេសក៏បានប្រើកំភ្លើងនោះមកលុកលុយចិននៅសតវត្សទី17និងទី18ដែលបានវាយចិនឈ្នះឡើងងាយស្រួលពេលនោះចិនគ្មានអ្វីតបតល់ជាមួយនឹងគេសោះទាំងដែលខ្លួនឯងការប៉ັດគឺជាអ្នកដែលចេះបង្កើតរំសេវនិងកំភ្លើងបានមុនគេរាប់រយឆ្នាំគំនិតទូទៅរបស់មនុស្សភាគច្រើនតែងតែគិតថាការបើកប្រទេសឲ្យជនអន្តោប្រវេសន៍ចូលមករស់នៅវាមិនមែនជាគំនិតល្អទេវាពិតជាត្រឹមត្រូវណាស់បើសិនជាប្រទេសយើងតូចហើយធនធានមានកំណត់នោះយើងមិនអាចចេះតែបើកប្រទេសទទួលយកជនអន្តោប្រវេសន៍ចូលមករស់នៅបានទេប៉ុន្តែសម្រាប់សហរដ្ឋអាមេរិកគឺវាពិសេសទឹកដីធំធនធានច្រើនដូចនេះការដែលមានជនអន្តោប្រវេសន៍ចូលមករស់នៅច្រើនមិនបានធ្វើឲ្យអាមេរិកខ្សោយទេគឺវាបានធ្វើឲ្យអាមេរិកកាន់តែរឹងមាំខ្លាំងខ្ញុំសូមលើកយករឿងក្រុមហ៊ុនធំជាងគេទាំង500នៅក្នុងសហរដ្ឋអាមេរិកអ្នកដែលបង្កើតវា 45% ហើយគឺសុទ្ធតែជាជនអន្តោប្រវេសន៍ឬក៏ជាកូនរបស់ជនអន្តោប្រវេសន៍ឧទាហរណ៍ដូចជាក្រុមហ៊ុន Apple លោក Steve Jobs ឪពុករបស់គាត់គឺជាជនអន្តោប្រវេសន៍ជនជាតិស៊ីរីទេបាទមហាសេដ្ឋី Jeff Bezos ដែលជាអ្នកបង្កើតក្រុមហ៊ុន Amazon
ឪពុករបស់គាត់គឺជាជនអន្តោប្រវេសន៍មកពីប្រទេសកុយបាបើក្រុមហ៊ុន Google អ្នកបង្កើតមាន2នាក់មានម្នាក់ឪពុកម្ដាយរបស់គាត់គឺជាជនភៀសខ្លួនដែលរត់គេចពីសហភាពសូវៀតបើក្រុមហ៊ុន Tesla លោក Elon Musk គាត់គឺជាជនអន្តោប្រវេសន៍ដែលមកពីអាហ្វ្រិកខាងត្បូងនៅមានច្រើនទៀតណាស់ចង់230ក្រុមហ៊ុនធំជាងគេនៅអាមេរិកអ្នកបង្កើតសុទ្ធតែជាជនអន្តោប្រវេសន៍បងប្អូនគ្រាន់តែមើលទៅក្រុមហ៊ុន Apple Amazon Google Tesla សុទ្ធតែជាជនអន្តោប្រវេសន៍ជាអ្នកបង្កើតហើយជាក្រុមហ៊ុនដែលជាប់ចំណាត់ថ្នាក់ធំខ្លាំងជាងគេមានតម្លៃខ្លាំងជាងគេក្រុមហ៊ុនទាំងនេះបានធ្វើឲ្យសហរដ្ឋអាមេរិកមានមុខមាត់ខ្លាំងណាស់ក្រុមហ៊ុនទាំងនេះបានជួយមនុស្សពេញមួយពិភពលោកបើគ្មានពួកគេអាមេរិកក៏មិនបានខ្លាំងដោយសពថ្ងៃនេះដែរការប៉ັດកំណើតរបស់សហរដ្ឋអាមេរិកបង្កើតឡើងមកគឺដោយសារតែជនអន្តោប្រវេសន៍ទេការប៉ັດទៅគ្មានសាសនាខ្លាំងជាងសាសនាទេមនុស្សយើងឲ្យតែប្រទេសដែលខ្លួនរស់នៅមានប្រព័ន្ធល្អមានម្ហូបអាហារគ្រប់គ្រាន់មានការអប់រំល្អមានទីកន្លែងរស់នៅសមរម្យនោះមនុស្សយើងខ្លាំងដូចតែគ្នាហើយផលដែលកូនរបស់ជនអន្តោប្រវេសន៍ទទួលបានជោគជ័យនោះដោយសារតែគ្នាខំខ្លាំងគ្នាធ្លាប់ស្គាល់រសជាតិពិបាកហើយចង់ឲ្យជីវិតឪពុកម្ដាយរបស់ខ្លួនបានរស់ស្រួលពេលនេះបងប្អូនសួរថាតើចំណុចរឿងជនអន្តោប្រវេសន៍នេះវាតាក់ទងអ្វីដែរជាមួយនឹងប្រទេសរុស្ស៊ីជនជាតិរុស្ស៊ីគឺជាជនជាតិមួយដែលមានមោទនភាពណាស់ហើយពួកគេមិនចង់បានជំនួយពីខាងក្រៅទេក្នុង100ឆ្នាំក្រោយនេះរុស្ស៊ីមិនបានបើកប្រទេសទទួលយកជនអន្តោប្រវេសន៍ទេណាមួយសេដ្ឋកិច្ចដើមមិនល្អទៀតដោយសារតែសល់ចំហាយពីប្រព័ន្ធរបស់សហភាពសូវៀតសេដ្ឋកិច្ចរុស្ស៊ីរាល់ថ្ងៃនេះគឺត្រូវការកំណែទម្រង់សំខាន់ៗមួយចំនួនបញ្ហាធំជាងគេរបស់រុស្ស៊ីគឺពឹងផ្អែកខ្លាំងពេកទៅលើការលក់ប្រេងតែម្យ៉ាងដើម្បីជួយដល់សេដ្ឋកិច្ចរាល់ថ្ងៃនេះតម្លៃប្រេងបានធ្លាក់ចុះខ្លាំងដូចនេះចំណូលរបស់ប្រទេសរុស្ស៊ីក៏ធ្លាក់ចុះដែរ GDP ផលិតផលក្នុងសកលសរុបរបស់រុស្ស៊ីគឺ 1.7 ត្រីលាន 1.7 ពាន់ពាន់លានដុល្លារនេះស្មើនឹង 8% នៃសេដ្ឋកិច្ចអាមេរិកផលិតផលក្នុងសកលសរុបរបស់អាមេរិកគឺ21ពាន់ពាន់លានដុល្លារ21ត្រីលានដោយសារតែសេដ្ឋកិច្ចរុស្ស៊ីបានតែ 1.7 ពាន់ពាន់លានដុល្លារដូចនេះរដ្ឋាភិបាលរុស្ស៊ីគឺអាចចំណាយលុយទៅលើខាងយោធាបានតែ 65,000 លានដុល្លារប៉ុណ្ណោះក្នុងមួយឆ្នាំពេលចំណាយទៅលើប្រាក់ខែទាហាននិងអ្វីៗផ្សេងទៀតហើយអស់នោះលុយដែលនៅសល់ទាំងប្រមាណដែលត្រូវយកទៅចំណាយទៅលើការផលិតគ្រឿងអាវុធយន្តហោះចម្បាំងចំនួនថ្មីលុយនោះនៅសល់តិចណាស់យកទៅផលិតមិនចង់គ្រប់បើអាមេរិកវិញលុយដែលបានចំណាយទៅលើខាងយោធាក្នុងមួយឆ្នាំគឺ 721,000 លានដុល្លារនេះគឺលើសរុស្ស៊ី12ដងក្រន់តែលុយដែលអាមេរិកចំណាយទៅលើខាងយោធាតែឯងគឺស្មើនឹងលុយប្រទេសទាំងអស់ពេញមួយពិភពលោកសរុបចូលគ្នាទៅលើផ្នែកយោធាអ្វីដែលខ្ញុំព្យាយាមប្រាប់បងប្អូនមិនមែនមានន័យថារុស្ស៊ីមិនមានសមត្ថភាពក្នុងការផលិតអាវុធយោធាបានល្អនោះទេតែចំណុចសំខាន់នោះគឺថារុស្ស៊ីមិនមានលុយផលិតអាវុធធ្វើឲ្យបានច្រើនបន្ថែមទៀតតាមឲ្យទាន់អាមេរិកជារៀងរាល់ឆ្នាំប្រទេសដែលមានអាវុធគឺត្រូវការកែច្នៃអាប់ដេតគ្រឿងអាវុធថ្មីពេលថ្មីទៅគឺត្រូវចំណាយអស់ថ្លៃទៅថ្លៃទៅដល់ថ្នាក់ទុកមិនបានហើយនៅក្រោយគេប្រៀបដូចជារឿងដែលរុស្ស៊ីចង់ផលិតយន្តហោះចម្បាំង SU-57 មិនមែនរុស្ស៊ីមិនមានសមត្ថភាពទេគឺដោយសារតែសេដ្ឋកិច្ចមិនល្អខ្វះលុយទើបត្រូវការពន្យារពេលផលិតរហូតដល់ឆ្នាំ2028ម្យ៉ាងទៀតរុស្ស៊ីមិនមានសព្វនមិត្តច្រើនដែលរងចាំទិញគ្រឿងអាវុធពីរុស្ស៊ីទេដូចនេះពេលមិនមានអ្នកទិញគឺគ្មានចំណូលមិនដោយអាមេរិកឡើយគេមានសព្វនមិត្តច្រើនហើយសត្វតៃជាប្រទេសអ្នកមានដែលរងចាំទិញអាវុធពីអាមេរិកលុយរាប់រយពាន់លានដុល្លារនេះគឺបានជួយគ្រប់គ្រងដល់ឧស្សាហកម្មយោធានៅសហរដ្ឋអាមេរិកឲ្យដំណើរការទៅមុខបានរលូនល្អពេលលុយចូលច្រើនហើយចំណេញច្រើននោះក្រុមហ៊ុនដែលផលិតគ្រឿងអាវុធនោះគេនឹងខិតខំដាក់លុយចូលច្រើនបន្ថែមទៀតទៅលើការសិក្សាស្រាវជ្រាវខាងផលិតគ្រឿងអាវុធឲ្យរឹតតែខ្លាំងថែមទៀតបងប្អូនខ្លះប្រហែលជាមិនដឹងទេថាក្រុមហ៊ុនផលិតគ្រឿងអាវុធនៅអាមេរិកវាមិនមែនជារបស់រដ្ឋអាមេរិកទេវាគឺជាក្រុមហ៊ុនឯកជនរដ្ឋអាមេរិកពេលដែលចង់បានគ្រឿងអាវុធគឺត្រូវតែកម្មង់ទិញហើយចំណាយលុយទិញពីក្រុមហ៊ុននោះហើយក្រុមហ៊ុននោះត្រូវចុះកុងត្រាជាមួយរដ្ឋអាមេរិកមិនត្រូវលក់គ្រឿងអាវុធទៅឲ្យប្រទេសណាទេបើមិនមានការយល់ព្រមពីរដ្ឋអាមេរិកបងប្អូនត្រូវតែយល់ពីសេដ្ឋកិច្ចដើម្បីយល់ពីឧស្សាហកម្មយោធាបើសិនជាមិនមានតម្រូវការសម្រាប់ផលិតផលទេវានឹងមិនមានការផ្គត់ផ្គង់ឡើយរាល់ថ្ងៃនេះរុស្ស៊ីបានដើរសួរប្រទេសជាច្រើនតើមានអ្នកណាចង់ទិញយន្តហោះចម្បាំង SU-57 ពីខ្ញុំដែរឬទេពីដើមឡើយធ្លាប់មានកិច្ចព្រមព្រៀងជាមួយនឹងឥណ្ឌាថាកំពុងទិញច្រើនគ្រឿងក្រោយមកឥណ្ឌាក៏បានឃើញការសាកល្បងរបស់ SU-57 ដោយឃើញថាវាខ្សោយហើយអន់ពេកឥណ្ឌាក៏លុបចោលកិច្ចព្រមព្រៀងនោះវិញបែបនេះទៅរុស្ស៊ីក៏មិនមានចំណូលចូលខាងលក់គ្រឿងអាវុធមួយនេះ
ក៏ពន្យាពេលផលិត SU57 ដល់ឆ្នាំ2028ខ្ញុំសូមប្រៀបធៀបវាដូចជាក្រុមហ៊ុនផលិតទូរស័ព្ទបើសិនជាគ្មានភ្នៀវតែងទូរស័ព្ទតើក្រុមហ៊ុនទូរស័ព្ទផលិតមកធ្វើអ្វីហើយបើសិនជាគ្មានចំណូលចូលតើមានលុយឯណាទៅពង្រីកក្រុមហ៊ុនដើម្បីផលិតទូរស័ព្ទសេរីថ្មីទំនើបឲ្យបានមកទៀតហើយបើសិនជាភ្នៀវរបស់យើងគឺមានតែរដ្ឋាភិបាលតែម្នាក់ជាអ្នកតែងតើធ្វើម៉េចទៅយើងមានសង្ឃឹមថាអនាគតក្រុមហ៊ុនរបស់យើងបានល្អតើធ្វើម៉េចទៅយើងមានចិត្តហ៊ានដំឡើងប្រាក់ខែហ៊ានជួលមនុស្សខ្លាំងជាងគេមកធ្វើការឲ្យប្រាក់ខែខ្ពស់បើយើងមិនមានចំណូលច្រើនអញ្ចឹងបែបនេះទៅវាបានធ្វើឲ្យក្រុមហ៊ុននៅស្ទះជាប់បែបហ្នឹងចង់រីចម្រើនទៅមុខក៏មិនងាយហើយពេលដែលរដ្ឋាភិបាលសួរមកក្រុមហ៊ុនហេតុអ្វីបានជាទូរស័ព្ទរបស់ឯងមិនលឿនដូចគេកាមេរ៉ាមិនច្បាស់ខ្លាំងដូចគេបែបនេះទៅក្រុមហ៊ុនគឺពិបាកនឹងឆ្លើយតបទៅវិញណាស់ចម្លើយគឺបានតែនិយាយថាសូមពន្យាពេលសិនខំប្រឹងនិយាយយ៉ាងណាឲ្យបានរួចខ្លួននៅពេលនោះសិននេះហើយជាហេតុផលដែលរុស្ស៊ីពន្យាពេល20ឆ្នាំទៅ30ឆ្នាំតាមមតិរបស់ខ្ញុំខ្ញុំគិតថាដល់ឆ្នាំ2028ក៏រុស្ស៊ីផលិត SU57 មិនបានច្រើនគ្រឿងដែរបញ្ហានេះវាមិនត្រឹមតែរឿងផលិតយន្តហោះចម្បាំងចំនួនទី5ប៉ុណ្ណោះទេគឺវាតាក់ទងទៅនឹងអ្វីៗទាំងអស់អំពីអនាគតរបស់ប្រទេសរុស្ស៊ីសេដ្ឋកិច្ចរុស្ស៊ីធ្លាក់ចុះចំនួនប្រជាជនក៏ធ្លាក់ចុះការផលិតផលិតផលអ្វីមួយក៏ចុះស្ថិរភាពនយោបាយក៏ចុះវាមើលទៅគឺមិនល្អសម្រាប់អនាគតរបស់ប្រទេសរុស្ស៊ីឡើយខ្ញុំបានឃើញបងប្អូនខ្លះបានខមមិនថាមីស៊ីលការពាររបស់រុស្ស៊ីខ្លាំងដូចជា S400 បើ S500 មិនទាន់ផលិតបានហើយទេមីស៊ីលបាញ់ការពារគឺវាតូចជាងហើយលឿនជាងយន្តហោះចម្បាំងវាចង់បាញ់អ្វីក៏បានដែរតើអ្នកណាដែលថាមិនស្គាល់មីស៊ីលការពាររបស់រុស្ស៊ីល្បីនៅអាមេរិកក៏មានមីស៊ីលការពារខ្លាំងដែរដែលគេហៅថា THAAD ប៉ុន្តែខ្ញុំចង់សួរថាតើមីស៊ីលរបស់រុស្ស៊ីខ្លាំងដូចគេនិយាយមែនដែរឬទេមួយពិភពលោកមិនទាន់បានសាកល្បងដូចនេះមិនដឹងថាប៉ិតប្រាកដថាគុណភាពមីស៊ីលរបស់រុស្ស៊ីខ្លាំងសាហាវប៉ុណ្ណាខ្ញុំគិតថាវាមិនខ្លាំងដូចគេនិយាយនឹងសពផ្សាយទេព្រោះតែហេតុផលមួយនេះក្នុងឆ្នាំ2019អ៊ីស្រាអែលបានទៅវាយប្រទេសស៊ីរីដោយប្រើយន្តហោះចម្បាំងរបស់អាមេរិកដែលបានលូកឲ្យគឺ F-16 អ៊ីស្រាអែលបានយកយន្តហោះទៅវាយស៊ីរី200ដងពេលនោះស៊ីរីខ្ទេចទាំង200ដងហើយមីស៊ីលការពារដែលរុស្ស៊ីឲ្យទៅស៊ីរី S-300 បានបាញ់យន្តហោះចម្បាំង F-16 របស់អ៊ីស្រាអែល 1,000 ដងក៏មិនត្រូវសូម្បីតែម្ដងពេលនោះរដ្ឋាភិបាលស៊ីរីក៏បានទៅអ៊ូទៅរុស្ស៊ីថាមីស៊ីលការពាររបស់អ្នកមិនល្អទេបាញ់មិនត្រូវមួយសោះនៅឆ្នាំ2019នោះគឺបានភ្ញាក់ផ្អើលពេញតំបន់មជ្ឈមបូព៌ាដោយគេគិតថាការប៉ះទៅអ្វីដែលរុស្ស៊ីបាននិយាយនឹងពេលលក់គ្រឿងអាវុធគឺមិនប៉ះទេហើយពេលនោះប្រទេសទូគីទើបតែបានទិញ S400 ពីរុស្ស៊ីរួចក្រោយមកក៏បានទៅអ៊ូដាក់រុស្ស៊ីថាតើ S400 ដែលខ្ញុំទើបនឹងទិញនោះវាល្អដែរឬទេខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនការប៉ះប្រទេសទូគីសុំទិញមីស៊ីលការពារពីអាមេរិកទេតែអាមេរិកមិនលក់ឲ្យដោយសារតែប្រធានាធិបតីទូគីគឺជាជនផ្ដាច់ការក្រោយមកទូគីខឹងហើយក៏ទិញពីរុស្ស៊ីវិញរឿងនេះគឺជាមេរៀនមួយដែលបានបង្ហាញឲ្យមួយពិភពលោកបានដឹងថាអ្វីដែលព័ត៌មានចេញពីប្រទេសកុម្មុយនីសគុណភាពផលិតផលដែលបានអួតគឺវាមិនប៉ះដូចដែលបានផ្សាយទេអ្វីដែលបងប្អូនបានដឹងគឺដោយសារតែកុម្មុយនីសគេចង់ឲ្យដឹងអ្វីដែលគេមិនចង់ឲ្យដឹងគឺគេមិនឲ្យដឹងមិនដូចប្រទេសសេរីទេបើគេផ្សាយថាផលិតផលរបស់គេល្អប៉ុណ្នេះគឺវាល្អប៉ុណ្ណឹងហើយបើវាអន់គេនឹងប្រកាសប្រាប់ថាអន់ខ្ញុំសូមលើកឧទាហរណ៍ពីយន្តហោះចម្បាំងចំនួនទី5របស់ចិនបានធ្វើការសັບផ្សាយថាយន្តហោះចម្បាំងចំនួនទី5នេះគឺខ្លាំងដូចយន្តហោះចំនួនទី5របស់អាមេរិក F-35 បើរឿងនេះគឺជាការប៉ັດតើហេតុអ្វីបានជារាល់ថ្ងៃនេះចិននៅតែទិញយន្តហោះចម្បាំងចំនួនទី4ពីរុស្ស៊ីច្រើនម្ល៉េះរុស្ស៊ីគឺនៅតែជាប្រទេសខ្លាំងហើយសំខាន់ប៉ុន្តែរុស្ស៊ីមិនមែនជាប្រទេសមហាអំណាចទេរុស្ស៊ីនៅមានអាវុធសាហាវមានមីស៊ីលនុយក្លេអ៊ែរច្រើនគឺសល់តាំងពីជំនាន់សហភាពសូវៀតទេសេដ្ឋកិច្ចរុស្ស៊ីរាល់ថ្ងៃនេះគឺស្ទះហើយទៅណាមិនរួចទេចំនួនប្រជាជនក៏ធ្លាក់ចុះទៀតរុស្ស៊ីគ្មានផលិតផលអ្វីសោះដែលមួយពិភពលោកចង់បានក្រៅពីគ្រឿងអាវុធនិងប្រេងហើយទៅអនាគតមួយពិភពលោកគេនឹងងាកមកប្រើប្រាស់ឡានអគ្គិសនីទៀតពេលនោះទៅមួយពិភពលោកគេនឹងរត់តែមិនសូវប៉ឹងទៅលើប្រទេសរុស្ស៊ីទៀតព្រោះតែគេមិនសូវត្រូវការប្រេងច្រើនប៉ុន្តែមិនមែនមានន័យថាអនាគតរបស់ប្រទេសរុស្ស៊ីកំណត់មកថាបែបនឹងទេបើសិនជាប្រទេសនេះចេះកែប្រែស្ដេចរបស់រុស្ស៊ីកាលពីចំណងមុនដែលមានឈ្មោះថាភីតឺគាត់បានឃើញប្រទេសរបស់ខ្លួនមិនរីកចម្រើនដោយប្រទេសពួកលោកខាងលិចហើយគាត់ក៏បានធ្វើការកែប្រែប្រទេសរុស្ស៊ីត្រឹមតែ2-3ទសវត្សរ៍សោះគាត់ក៏បានកែប្រែប្រទេសរុស្ស៊ីខ្លាចជាប្រទេសបានខ្លាំងជាងមុនហើយបានខ្លាចទៅជាប្រទេសមួយដែលធំមួយដែរនៅក្នុងចំណងនោះ